ក្រសួងសុខាភិបាលបានប្រកាសនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2021នេះបង្ហាញថាលទ្ធផលធ្វើតេស្តនៅថ្ងៃទី10ខែកុម្ភៈមានករណីឆ្លងកូវីដ -19 ថ្មីនោះទេនិងមានអ្នកជាសះស្បើយចំនួន2នាក់គួរបញ្ជាក់ថាករណីជាសះស្បើយខាងលើសួតសឹងជាអ្នកដែលធ្វើដំណើរមកពីប្រទេសថៃដែលទទួលបានលទ្ធផលធ្វើតេស្តវិជ្ជមានវីរុសកូវីដ -19 ចំនួន2លើកនិងបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យ យ៉ de de ini, between, donc, ាងណាមិញដើម្បីបញ្ជាក់នឹងការការពីចំណងបន្ទាមទៀតក្រសួងសុខាភិបាលនៅតែបន្តជំរុញដល់សាធារណជនអំពីការវិវត្តនៃបញ្ហាសុខភាពតាមទំព័រ Facebook និងគេហទំព័ររបស់ក្រសួងសូមជម្រាបដែលថាបច្ចុប្បន្នកម្ពុជាមានអ្នកឆ្លងសរុប478នាក់ក្នុងនោះមានស្រី170នាក់និងប្រុស308នាក់ ជាស seen... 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 ះស្បើយ459អ្នកនិងកំពុងសម្រាប់ព្យាបាល19អ្នកពិភពលោកកើនឡើងចំនួនអ្នកឆ្លងជាង99លានអ្នកបន្ថែមទៀតដែលធ្វើឲ្យចំនួនសរុបនៅទូទាំងពិភពលោកកើនដល់ជាង107លានអ្នកនិងចំនួនសរុបអ្នកស្លាប់ដោយសារជំងឺ Covid-19 កើនដល់ជាង2លានអ្នកនេះបើយោងតាមរបាយការណ៍ករណី Covid-19 Worldometer បានបង្ហាញថា នៅពាក់កណ្ដាលសប្ដាហ៍នេះករណីឆ្លងនឹងឆ្លាប់ដោយសារវីរុសកូវីដ -19 ថ្មីទូទាំងពិភពលោកមានការកើនឡើងជាលំដាប់ប៉ុន្តែយ៉ាងណាមិញនៅតាមបណ្ដាប្រទេសមួយចំនួនមិនថាអាស៊ីឬបែកអឺរ៉ុបកំពុងអនុវត្តកិច្ចប្រឹងប្រែងចាក់វ៉ាក់សាំងជាបន្តបន្ទាប់ខណៈដែលកម្ពុជានិងថៃទៅតែទទួលបានវ៉ាក់សាំងរបស់ចិន Sinovac គួរបញ្ជាក់ដែរថាចំណាត់ថ្នាក់ឆ្លងគួរបំផុតគឺអាមេរិកដោយមកទល់ពេលនេះ អាមេរិកមានករណីឆ្លងជាង20លានករណីនិងអ្នកស្លាប់ដោយជំងឺ Covid-19 ចំនួន448,320អ្នកដោយល ائ ប្រទេស2ផ្សេងទៀតដែលមានលេខរៀងបន្ទាប់ពីអាមេរិកនិងមានចំនួនឆ្លងនិងស្លាប់ច្រើនដែរនោះគឺឥណ្ឌាប្រេស៊ីលរុស្ស៊ីអង់គ្លេសនិងបារាំង